អនុញ្ញាតក្រុមនឹងជំរាបសួរទៅកាន់គណៈគ្រប់គ្រងលោកនាយកសាខាលោកគ្រូអ្នកគ្រូអនុអាណាព្យាបាលសសានុសិស្សនិងប្រជាពលរដ្ឋខ្មែរទាំងអស់នេះខ្ញុំឈ្មោះញ៉ែមិសុភាជាគ្រូបង្រៀននៅសាលាអន្តរជាតិបណ្ដុះបញ្ញាសាខាទី5ព្រៃហូនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរខាងមុខនេះនេះខ្ញុំសូមគោរពជូនពរទៅកាន់គណៈគ្រប់គ្រងលោកនាយកសាខាលោកគ្រូអ្នកគ្រូអ្នកអាណាព្យាបាលនិងប្រជាពលរដ្ឋខ្មែរទាំងអស់ឲ្យជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនធ្វើដំណើរទៅជាចិត្តជាឆ្ងាយប្រកបដោយសុខសុវត្ថិភាពនិងរកទទួលទានមានបានសូមអរគុណវ៉ាចៅម៉ាឡាវ៉ាចៅស៊ឺគួជីជីលីផៃស៊ិនជីសាវឡោស៊ី在即将到来的高美新年之际，我祝福董事长、校长、老师、学生、建筑人高明敏遇到好运，和万事如意，身体健康，大吉大利，所走的路平安。非常感谢，谢谢，再见。Hello, my name is Pontho Chitra. I am a teacher of English at Bandar Panya International School. On occasion of Happy Khmer New Year, Bandar Panya International School would like to wish.Management team, staff, teachers, students, and all my people are happiness, prosperity, successful, and safety on everything for family reunion of Happy Khmer New Year. Thank you.